របៀបបង្កើត Facebook ឲ្យស្តង់ដាយូរអង្វែងអត់ងាយខូចបងប្អូនអរគ្នាហ្នឹងហើយតើយើងបង្កើតយ៉ាងម៉េចដើម្បីឲ្យ account របស់យើងនឹងស្តង់ដាហើយអត់ងាយខូចបានយូរអង្វែងបងប្អូនណាOK អញ្ចឹងបងប្អូនមើលវីដេអូនេះទៅខ្ញុំនឹងបង្ហាញអំពីរបៀបបង្កើត Facebook account របស់យើងឲ្យរឹងមាំបាទអត់ងាយខូចបងប្អូនណាបាទ OK អញ្ចឹងយើងចូលមក Facebook មកបាទបន្ទាប់ពីយើងចូលមកដល់ចំណុចនេះបងប្អូនទាំងអស់គ្នាបាទអញ្ចឹងសម្រាប់យើងបង្កើត Facebook ថ្មីបងប្អូនអរគ្នាយើងយកកន្លែងពាក្យថា create new account បងប្អូនណាបាទយើងយកពាក្យថា create new account មកបាទបន្ទាប់មកបងប្អូនអរគ្នាអញ្ចឹងបងប្អូនយកឥឡូវណាបាទយកពាក្យថា get start បើសិនណាបងប្អូនយកអាក្រោមមានថាយើងបានបង្កើត account រួចរាល់ហើយយើងធ្លាប់បង្កើតពីមុនហើយណាអញ្ចឹងយើងកុំយកអាក្រោមយើងបង្កើតថ្មីគឺយើងយក get start បងប្អូនចុចលើ get start ណាបាទ OK អញ្ចឹងមកដល់ចំណុចនេះ What is your name? បាទគេសួរយើងតើអាអ្នកឈ្មោះអ្វីបាទឈ្មោះរបស់អ្នកគឺជាអ្វីអញ្ចឹងណាបាទអញ្ចឹងយើងដាក់មកបងប្អូនកន្លែងគេឲ្យយើងដាក់ឈ្មោះតើយើងចង់ដាក់ឈ្មោះគេណាមានន័យអញ្ចឹងណាបាទ OK អញ្ចឹងខ្ញុំឧទាហរណ៍ដើម្បីជាគំរូដល់បងប្អូនយើងបងប្អូនយើងបើសិនជាបងប្អូនឈ្មោះរបស់បងប្អូនឈ្មោះអីបងប្អូនដាក់មកណាបាទអានេះខ្ញុំជាគំរូឧទាហរណ៍ថា លោវ៉ាន់បាទលោវ៉ាន់បាទបន្ទាប់មកអានេះយើងឈ្មោះយើងបាទ first name យើងដាក់ឈ្មោះយើង last name យើងដាក់នាមត្រកូលមកបាទលោវ៉ាន់អីគេបងប្អូនបាទលោវ៉ាន់បើអីចឹងតោះបាទចឹងកន្លែង last name នេះយើងដាក់នាមត្រកូលលោវ៉ាន់អីគេបងប្អូនបាទលោវ៉ាន់បើបាទនេះបងប្អូនណាលោវ៉ាន់បើបងប្អូនដាក់ចឹងមកណាបាទអានេះឈ្មោះរបស់យើងតបមកនេះនាមត្រកូល last name បងប្អូនណាបាទ OK បន្ទាប់មកបងប្អូនទាំងអស់គ្នាយើងចុច next ណាបាទបងប្អូនចុច next មកបាទអញ្ចឹងបងប្អូនអរគ្នាយើងចុច next មកបាទចូលមកដល់ចំណុចនេះបងប្អូនអរគ្នាគេឲ្យយើងដាក់ថ្ងៃខែឆ្នាំកំណើតរបស់យើងណាបងប្អូនកើតយើងកើតខែណាឆ្នាំណាយើងកើតថ្ងៃណាខែណាឆ្នាំណាបងប្អូនណាបាទអញ្ចឹងបងប្អូនអរគ្នានេះកន្លែងនេះយើងសេរីកន្លែងនេះមុនមកយើងសេរីយើងកើតខែគេបាទឥឡូវខ្ញុំយកនេះចុះមេចុះបាទបន្ទាប់មកថ្ងៃទីប្រហែលបងប្អូនកដាលបាទអញ្ចឹងយើងយកម្រាមដៃយើងហ្នឹងកាលណាអូសក្រូលមកយើងថ្ងៃទីប្រហែលថ្ងៃទី10យើងដាក់ថ្ងៃទី10ទៅថ្ងៃទី11យើងដាក់ថ្ងៃទី11មកណាបងប្អូនណាបាទហើយកន្លែងនេះយើងកើតឆ្នាំណាបងប្អូនឆ្នាំរបស់យើងបាទឆ្នាំ1000ប្រហែល100 1980ប្រហែលបងប្អូនកើត8ប្រហែលបាទបងប្អូនដាក់មកឥឡូវខ្ញុំឧទាហរណ៍ថាអឺ89ឆ្នាំ1989ឧទាហរណ៍ណាបាទ1989ចឹងចោះបាទនេះបាទបងប្អូនយើងបានដាក់សពគ្រប់អស់ហើយបាទហ្នឹងហើយខែថ្ងៃឆ្នាំបងប្អូនណាខែថ្ងៃឆ្នាំអានេះខែថ្ងៃឆ្នាំបន្ទាប់មកបងប្អូនអរគ្នាបានជ្រើសរើសថាគិតថា OK ហើយបងប្អូនអរគ្នាចុច set ណាបាទចុច set មក OK អញ្ចឹងបងប្អូនអរគ្នាយើងបានដាក់មកហើយបងប្អូនបាទនេះអញ្ចឹងយើងចុច next មកណាបាទបាទបន្ទាប់មកបងប្អូនអរគ្នាអញ្ចឹងបងប្អូនទាំងអស់គ្នាគេឲ្យយើងជ្រើសរើសភេទបងប្អូនណាបាទអញ្ចឹងបងប្អូនជ្រើសរើសមកបងប្អូនបងប្អូនភេទស្រីបងប្អូនដាក់ female បងប្អូនភេទប្រុសបងប្អូនដាក់ male បាទបើបងប្អូនអឺភេទទី3គឺបងប្អូនយកអាក្រោមមកណាបាទបាទឬមួយក៏យកអាណាស្រេចលើបងប្អូនទេបងប្អូនណាបើគិតថាយើងស្រីយើងយក female យើងគិតថាយើងប្រុសយើងយក male បងប្អូនណាបាទ OK អញ្ចឹងខ្ញុំឧទាហរណ៍មួយចុះខ្ញុំឧទាហរណ៍ថាស្រីអញ្ចឹងយើងដាក់នេះមកយក female មក OK បន្តមកបងប្អូនអរគ្នាចុច next មកណាបាទចុច next បាទចូលមកដល់ទម្រង់បែបនេះបងប្អូនទាំងអស់គ្នាអញ្ចឹងខ្ញុំលុបចោលសិនចូលមកដល់ទម្រង់បែបនេះបងប្អូនអរគ្នាបាទអញ្ចឹងគេសួរយើង What is your mobile number? តើយើងចង់ដាក់ជាលេខទូរស័ព្ទបាទបាទបងប្អូនអរគ្នាកន្លែងនេះខ្ញុំសូមបញ្ជាក់បងប្អូនបន្តិចកន្លែងនេះសំខាន់បងប្អូនយើងសួរច្រើនដែរសំណួរបងប្អូនទាំងអស់គ្នាដែលបង្កើត Facebook ណាបងប្អូនថាតើយើងបង្កើតតាមរយៈអីគេធ្វើឲ្យ Facebook របស់យើងរឹងមាំល្អជាប់បានយូរអត់ងាយខូចអញ្ចឹងបងប្អូនអរគ្នាណាបាទកន្លែងនេះដែរគឺបងប្អូនអរគ្នាគឺជាកន្លែងសំខាន់មួយបាទសម្រាប់បងប្អូនយើងដែលតែងតែសួរមកដល់ខ្ញុំណាបាទតើយើងបង្កើត Facebook តើយើងបង្កើតតាមរយៈលេខទូរស័ព្ទឬមួយក៏តាមរយៈ Gmail មួយណាល្អជាងបងប្អូនណាបាទសូមបញ្ជាក់ផងដែរថាម្យ៉ាងម្នាក់បងប្អូនបាទបើសិនណាបងប្អូននៅប្រទេសកម្ពុជារបស់យើងយើងបង្កើតតាមរយៈលេខទូរស័ព្ទក៏បានបងប្អូនណាបាទ បើសិនណាបងប្អូនចង់បង្កើតឲ្យវា worldwide បាទទូទៅបាទបងប្អូនចង់ទៅនៅប្រទេសកូរ៉េថៃជប៉ុនអីណាបាទគឺបងប្អូនបង្កើតតាមរយៈ Gmail មកបងប្អូនណាវា worldwide បងប្អូនបាទបើសិនណាយើងបង្កើតតាមរយៈលេខទូរស័ព្ទគឺយើងបានតែនៅក្នុងប្រទេសរបស់យើងទេបងប្អូនណាបាទពេលណាដែលយើងទៅក្រៅប្រទេសគឺយើងអត់អាចប្រើបានទេបងប្អូនណាបាទអញ្ចឹងវាអត់ worldwide ទេសម្រាប់លេខទូរស័ព្ទណាប៉ុន្តែបើសិនណាការល្អវិញគឺល្អដូចគ្នាអត់អីទេបើសិនណាយើងភ្ជាប់ភ្ជាប់ទាំងលេខទូរស័ព្ទភ្ជាប់ទាំង email កាន់តែល្អអញ្ចឹងណាបាទ OK បងប្អូនអរគ្នាអញ្ចឹងបងប្អូនចង់ដាក់បង្កើតនឹងបង្កើតតាមរយៈលេខទូរស័ព្ទឬមួយក៏ចង់បង្កើតតាមរយៈ Gmail បងប្អូនបាទអញ្ចឹងបងប្អូនអរគ្នាកន្លងមកតែងតែបង្កើតទៅលើលេខទូរស័ព្ទដៃអញ្ចឹងខ្ញុំឧទាហរណ៍ខ្ញុំបង្កើត Facebook លើ Gmail បាទបងប្អូនណាបាទខ្ញុំបង្កើតតាមលក្ខណៈ Gmail បាទវា worldwide បងប្អូនបាទអញ្ចឹងខ្ញុំយកកន្លែងនេះមកពាក្យថា sign up with email បងប្អូននេះចុចកន្លែងនេះមកដើម្បីផ្លាស់ប្ដូរបាទយើងបង្កើតដាក់ Gmail ណាបាទបើសិនណាយើងដាក់លេខទូរស័ព្ទយើងវាយលេខទូរស័ព្ទយើងចូលលេខទូរស័ព្ទណាដែលយើងចង់បង្កើតបន្ទាប់មកយើងចុច next បើសិនជាយើងចង់បង្កើតដាក់ Gmail វិញបងប្អូនត្រូវចុចកន្លែង sign up with email បងប្អូនចុចកន្លែងនេះមកបាទបន្ទាប់មកបងប្អូនទាំងអស់គ្នានេះ email បងប្អូនណា What is your email? បាទអញ្ចឹងបងប្អូនអរគ្នាគេឲ្យយើងវាយ email ចូលមកបាទ email យើង email អ្វីបាទអញ្ចឹងបងប្អូនអរគ្នាវាយ email ចូលមកណាបាទអញ្ចឹងខ្ញុំវាយចូលមកអញ្ចឹងខ្ញុំវាយមក do បាទវាយចូលអញ្ចឹងមកបាទបងប្អូនវាយអញ្ចឹងមកណាហើយបងប្អូនពិនិត្យមើលតើ Gmail របស់យើងត្រឹមត្រូវដែរអត់បងប្អូនណាត្រូវពិនិត្យមើលណាតើខុសគឺពេលណាដែលក្រុមហ៊ុនផ្ញើសារមកគឺអត់ចូលមកទូរស័ព្ទដៃរបស់យើងទេអញ្ចឹងបងប្អូនត្រូវមើលឲ្យមើលទៀតណាបាទមើលឲ្យមើលទៀតតើត្រូវអត់OK អញ្ចឹងយើងបានពិនិត្យមើលហើយថា email របស់យើងយើងបានវាយត្រឹមត្រូវហើយបងប្អូនអរគ្នាចុច next បាទអានេះជាគំរូ email ទេបងប្អូនអរគ្នាណាយើងមិនយកជាការទេខណៈខ្ញុំយកមកដាក់បង្ហាញដល់បងប្អូនយើងឲ្យចេះធ្វើណាបាទអញ្ចឹងបងប្អូន Gmail របស់យើងគឺយើងអត់អាចបង្ហាញជាសាធារណៈបានទេបងប្អូនណាមានការបិទបាំងទៅបាទហ្នឹងហើយអញ្ចឹងបងប្អូនអរគ្នាគឺបងប្អូនវាយ email ហើយបងប្អូនចុច next មកណាបាទចុច next បាទបន្ទាប់មកកន្លែងនេះ create a password បងប្អូនមានថាគេឲ្យយើងបង្កើត password ថ្មីតែម្ដងបងប្អូនអញ្ចឹងបងប្អូនត្រូវដាក់ password ហ្នឹងសូមសូមបញ្ជាក់បងប្អូនពេលណាដែលបងប្អូនបង្កើត account ដើម្បីឲ្យរឹងមាំបងប្អូនមានលេខមានសញ្ញាមានអក្សរមកសម្រាប់យើងបង្កើត password ហ្នឹងណាបាទបងប្អូនអញ្ចឹងបងប្អូនត្រូវដាក់មកឧទាហរណ៍ថាបងប្អូនដាក់អីគេថាបងប្អូនដាក់វ័យថាចេះមើលខ្ញុំបើកវ័យថា 2 by បងប្អូនបងប្អូនវ័យដល់នេះ2បងប្អូនវាយដាក់2 by ហើយយើងមានលេខចាំមកឧទាហរណ៍1 2 3 4 5ប៉ុន្តែបងប្អូនត្រូវចាក់បងប្អូនណាបងប្អូនត្រូវត្រូវដាក់នេះមួយទៀតដាក់សញ្ញាណាបាទបងប្អូនត្រូវដាក់សញ្ញានេះដាក់សញ្ញាអញ្ចឹងមកបងប្អូនមានសញ្ញាមានលេខអញ្ចឹងណាបាទដើម្បីឲ្យ account របស់យើងនឹងវារឹងមាំបងប្អូនគឺដាក់បែបហ្នឹងមកសម្រាប់បងប្អូនធ្វើណាបាទមានលេខមានសញ្ញាមានអក្សរដើម្បីអីគឺដើម្បីឲ្យ account របស់យើងហ្នឹងគឺវាសុវត្ថិភាពវារឹងមាំបងប្អូនទាំងអស់គ្នាណាបាទអញ្ចឹងនៅពេលណាដែលបងប្អូនបានបង្កើត password ថ្មីហើយបងប្អូនបងប្អូនទាំងអស់គ្នាធ្វើការ screenshot ទុកបងប្អូនណាបាទថតទុកកុំឲ្យភ្លេច password បងប្អូនទាំងអស់គ្នាណាបាទបាទយើងភ្លេចយើងពេលណាដែលមាន account យើងដូចថា log out ទៅគឺយើងអត់អាចចូលទៅ account យើងបានទេបើសិនណាយើងភ្លេច password ណាបើសិនណាយើងនៅចាំ password គឺយើង account យើង log out គឺយើង log in ចូលវិញមកវាយតែ password មកគឺ OK ហើយបងប្អូនណាបាទ OK បន្ទាប់ពីយើងបានវាយបាទវាយ password បង្កើត password ថ្មីហើយបងប្អូនអរគ្នាចុច next មកណាបាទបងប្អូនបងប្អូនចុច next មកបន្ទាប់ពីបងប្អូនអរគ្នាបានវាយ password បង្កើត password ថ្មីហើយកត់ទុកឲ្យហើយថតឲ្យហើយទុកឲ្យហើយទៅគឺបងប្អូនចុច next មកបាទបងប្អូនអរគ្នាអញ្ចឹងបងប្អូនអរគ្នាយើងគេសួរយើងតើយើងចង់ save ឲ្យអត់បើអត់ទេយើងចុច not now បើសិនតែយើងចង់ save យើងចុចពាក្យថា save មកអញ្ចឹងយើងចុច save ហ្មងទៅបងប្អូនចុច save ទៅងាយស្រួលបាទបន្ទាប់មកចូលមកដល់លក្ខណៈបែបនេះបងប្អូនយើងយកពាក្យថា agree បាទចូលមកដល់ចំណុចនេះបងប្អូនអញ្ចឹងបងប្អូនអរគ្នាក្រុមហ៊ុនផ្ញើសារទៅលេខកូដអ៊ីមែលរបស់យើងហើយអញ្ចឹងបងប្អូនអរគ្នាចូលទៅមើលអ៊ីមែលក្រុមហ៊ុនផ្ញើសារចូលទៅអ៊ីមែលរបស់យើងហើយបងប្អូនអញ្ចឹងយើងចូលទៅមើលអ៊ីមែលរបស់យើង បាទបងប្អូនអរគ្នានេះលេខកូដដែលក្រុមហ៊ុនបានផ្ញើសារមកអ៊ីមែលរបស់យើងណាអញ្ចឹងបងប្អូនអរគ្នាត្រូវចូលមកនេះបងប្អូនពេលណាដែលចេញលក្ខណៈបែបនេះខ្ញុំទៅវិញចេញលក្ខណៈបែបហ្នឹងបងប្អូនទាំងអស់គ្នាចូលទៅមើលអ៊ីមែលរបស់យើងបាទក្រុមហ៊ុនផ្ញើសារផ្ញើលេខកូដទៅចូលអ៊ីមែលអញ្ចឹងយើងត្រូវចូលទៅអ៊ីមែលយើងចូលទៅកន្លែងណាបងប្អូនបាទអញ្ចឹងបងប្អូនចូលមកអ៊ីមែលគឺយើងចូលមកបាទចុចលើអ៊ីមែលរបស់បងប្អូននេះចូលមកអ៊ីមែលរបស់យើងឃើញទេបងប្អូនឃើញអ៊ីមែលចុចលើអ៊ីមែលហ្នឹងមកបាទអញ្ចឹងបងប្អូនអរគ្នាក្រុមហ៊ុននឹងផ្ញើសារមកនេះអញ្ចឹងបងប្អូនសួរថាអ៊ីមែលរបស់បងប្អូនមានចំនួនប្រមាណមានចំនួនប្រមាណអញ្ចឹងបងប្អូនបើសិនជាបងប្អូនដាក់អ៊ីមែលផ្សេងណាបាទអ៊ីមែលរបស់បងប្អូនមួយណាបងប្អូនត្រូវដែរ select យកអ៊ីមែលមួយហ្នឹងបើសិនណាបងប្អូនអឺពេលណាដែលក្រុមហ៊ុនផ្ញើសារមកបងប្អូនទៅដាក់អ៊ីមែលផ្សេងតាំងនៅកន្លែងនេះគឺបងប្អូនទាំងអស់គ្នាគឺយើងអត់ដឹងថាលេខសារលេខកូដហ្នឹងនៅកន្លែងណាទេអញ្ចឹងយើងត្រូវតែផ្ញើចង់ឲ្យក្រុមហ៊ុនផ្ញើសារនៅអ៊ីមែលមួយណាយើងត្រូវប្រើប្រាស់អ៊ីមែលមួយហ្នឹងបងប្អូនណាត្រូវយល់កន្លែងហ្នឹងណាព្រោះអីបើសិនណាអ៊ីមែលយើងតែមួយយើងងាយស្រួលទេប៉ុន្តែអ៊ីមែលយើងបើសិនជាអ៊ីមែលរបស់យើងច្រើនបងប្អូនអញ្ចឹងយើងចង់ឲ្យក្រុមហ៊ុនផ្ញើសារនៅអ៊ីមែលមួយណាគឺយើងចូលមកបាទយកអ៊ីមែលមួយហ្នឹងទៅបាទបងប្អូនណាបាទអញ្ចឹងខ្ញុំជ្រើសរើសយកអ៊ីមែលហ្នឹងគឺត្រូវហើយបងប្អូនបាទត្រូវហើយអញ្ចឹងនៅពេលណាដែលអ៊ីមែលរបស់យើងនៅហ្នឹងហើយណាបាទឲ្យតែនៅលើហ្នឹងឲ្យតែឃើញអញ្ចឹងគឺយើងប្រើប្រាស់អ៊ីមែលហ្នឹងគឺក្រុមហ៊ុននឹងផ្ញើសារមកអញ្ចឹងបាទពេលណាដែលផ្ញើសារមកបើសិនណាអត់តាន់ឃើញបងប្អូនត្រូវតែយឹត refresh មួយបាទ refresh មួយមកគឺវាលោតមកហើយបើសិនណាលក្ខណៈអត់ឃើញណាអញ្ចឹងបងប្អូនឃើញហើយបាទនេះ76 597បាទអញ្ចឹងយើងយកទៅវាយទៅនេះយើងយកមកវាយកន្លែងនេះមកបាទយើងយកមកវាយ76 597បងប្អូនវាយឲ្យត្រូវណាបងប្អូនណាបាទបន្ទាប់មកយើងចុច next។ OK បងប្អូនអរគ្នាអញ្ចឹងចូលមកដល់ចំណុចនេះគេឲ្យយើង add picture បើយើងអត់តន់ចង់ add ទេបងប្អូនចុច skip មកណាបាទចុច skip មកបាទអញ្ចឹងបងប្អូនអរគ្នាចូលមកដល់ចំណុចនេះវាលោតមកបន្តបន្តណាបាទអញ្ចឹងបងប្អូនអរគ្នាចុចកន្លែងនេះបងប្អូនចុចនេះមកគេឲ្យយើងនេះគេឲ្យយើង connect ទៅលើ friend បាទអញ្ចឹងយើងអត់តន់ទេយើងចុច not now មកបាទបើសិនណាបងប្អូនចុច turn on មានថាទៅមុខទៀតគេឲ្យយើង add friend ត្រឹម5នាក់អញ្ចឹងណាបាទអញ្ចឹងយើងអត់តន់នេះទេយើងចុច not now បន្តមកយើងចុច skip កន្លែងនេះណាបងប្អូនគេឲ្យចូលមកដែរបងប្អូនណាកិច្ចអត់ផុតទេបាទអូកិច្ចផុតហើយតមកយើងចុច next បាទបន្តមកបងប្អូនទាំងអស់គ្នាយើងចុចកន្លែងនេះមកណាបាទនេះ skip ចុចឲ្យខោមកបាទយើងចូលមកដល់បាទ Facebook របស់យើងហើយបងប្អូនអរគ្នាណាបាទអញ្ចឹងបងប្អូនអរគ្នាបងប្អូនបង្កើត account ថ្មីណាបាទគឺបងប្អូនត្រូវតែរៀបចំមកដាក់ profile ដាក់អីមកបាទហើយ add friend ត្រឹមតែ5នាក់បានហើយបាទកុំឲ្យ add ច្រើនពេកវាអាចនឹង spam បងប្អូនណាបាទអញ្ចឹងបងប្អូនអរគ្នាគោលការណ៍របស់គេគេឲ្យយើង add តែត្រឹមតែ5ទៅបានហើយបាទអញ្ចឹងដើម្បីយើងដាក់ profile ដាក់អីបងប្អូនអរគ្នានេះបាទអញ្ចឹងបងប្អូនអរគ្នាយើងចង់ដាក់តាំង profile បងប្អូនចុចលើនេះមកបាទនេះចុចលើហ្នឹងមកយើងដាក់ profile ទៅបាទតមកបងប្អូនអរគ្នាយកកន្លែងនេះ select profile picture ខាងលើនេះអញ្ចឹងបងប្អូនអរគ្នាទៅយកដាក់ profile មួយមកឧទាហរណ៍ខ្ញុំដាក់ profile នេះខ្ញុំយកឧទាហរណ៍ជាគំរូបងប្អូនណាបាទអញ្ចឹងបងប្អូនតាំងរូបរបស់បងប្អូនមកអានេះខ្ញុំតាំងរូបនេះជាគំរូដល់បងប្អូនទាំងអស់គ្នាណាបាទ OK បន្ទាប់មកយើងចុចបើសិនតែយើងអត់ចង់ឲ្យបង្ហាញនៅលើ Facebook របស់យើងណាបាទយើងចុចអានេះបើកមកបាទពេលណាដែលយើងដាក់ profile គឺវាអត់ load ចូលទៅក្នុង account របស់យើងទេឃើញតែនៅលើ profile ឯងបងប្អូនណាបាទយើងចុច click បងប្អូនអរគ្នាពេលណាដែលយើងផ្លាស់ប្ដូរ profile អីយើងចុច click មានថាពេលណាដែលយើងផ្លាស់ប្ដូរ profile គឺវា load ឃើញនៅក្នុង account របស់យើងបើយើងអត់ចង់ឲ្យ profile របស់យើង load ទៅក្នុង account ឃើញតែនៅលើ profile គឺបងប្អូនចុចបើកមកណាបាទហ្នឹងអញ្ចឹងបងប្អូនអរគ្នាចុច save បាទយើងបាន profile ហើយយើងដាក់ cover ម្ដងនេះគេហៅថា cover កន្លែងនេះគេហៅថា profile បងប្អូន profile កន្លែងនេះ cover ខាងក្រោយបាទអញ្ចឹងយើងចុចកន្លែងនេះមកដើម្បីដាក់ cover បន្ទាប់មកកន្លែងនេះគេឲ្យយើងចុចពាក្យថា upload photo យើងទៅយករូបភាពអញ្ចឹងខ្ញុំឧទាហរណ៍មួយទៀតបាទយើងចង់ដាក់ទេសភាពក៏បានរូបរបស់យើងទៀតក៏បានអញ្ចឹងខ្ញុំឧទាហរណ៍រូបនឹងដដែលចោះដើម្បីជាគំរូដល់បងប្អូនយើងហើយយើងអាចអង្កលសេរីចុះក្រោមលើក្រោមក៏បានដែរបងប្អូនណាបាទបានដូចគ្នាតបមកបងប្អូនអរគ្នាយើងចុចបើកទៀតមកយើងកុំគ្រីសដើម្បីចុច save បាទបងប្អូនណាបាទយើងបានដាក់ profile ហើយនឹងនេះហើយបងប្អូនដាក់ profile ហើយនឹង cover ហើយបងប្អូនបាទជំហានបន្តបងប្អូនអរគ្នាកន្លែងនេះបងប្អូនសំខាន់ណាបងប្អូនអញ្ចឹងបងប្អូនយកពាក្យថា edit public detail ដើម្បីរៀបចំឲ្យ account របស់យើងស្តង់ដាអត់ងាយខូចធ្វើ account របស់យើងរឹងមាំចុចលើនឹងមក បាទអញ្ចឹងយើង scroll ទៅលើបន្តិចបងប្អូនបាទបន្ទាប់មក detail បងប្អូនយកកន្លែងនេះកន្លែង add នេះខ្ញុំធ្វើយ៉ាងលឿនបន្តិចបងប្អូនណាបាទអញ្ចឹងបងប្អូនអរគ្នាបាទកន្លែងនេះគេឲ្យយើងដាក់ការងាររបស់យើងណានេះ add work អញ្ចឹងយើងពេញមកយើងពេញអាស័យដ្ឋានព័ត៌មានឲ្យបានត្រឹមត្រូវមកបងប្អូនអរគ្នាណាបាទអញ្ចឹងខ្ញុំឧទាហរណ៍ជាគំរូមួយមក work បាទ work អញ្ចឹងណាបាទអញ្ចឹងខ្ញុំយកនេះមួយមកជាគំរូបាទដើម្បីបំពេញបន្ទាប់មកខ្ញុំចុច save បាទបន្ទាប់មកយើងបានដាក់ហើយបាទការងារអាកន្លែងនេះ add high school យើងចុចលើនឹងមកបាទយើងដាក់អីគេបងប្អូនអរគ្នាយើងដាក់អីគេ select school របស់យើងណាបាទយើងដាក់ high school ក៏បានឬមួយក៏យើងដាក់ថា Cambodia នេះយើងដាក់ថាបើយើងវាយអញ្ចេះក៏បានដែរបងប្អូនយើងវាយដាក់ថាអឺ Unite បាទ University, the University of Cambodia បងប្អូនណាបើសិនណាបងប្អូនវាយអញ្ចឹងហើយអត់ចេញទេបងប្អូនវាយឲ្យសរាងនេះតិចមក the University អា University of Cambodia អញ្ចឹងមកបាទអញ្ចឹងបើសិនណាយើងវាយឃើញអញ្ចឹងហើយបងប្អូនយកមក The University of Cambodia បងប្អូនយកហ្នឹងមកណាបាទបន្តបងប្អូនអរគ្នាចុច save បាទយើងពេញអញ្ចឹងមកឲ្យត្រូវតាមស្តង់ដាររបស់គេមកបងប្អូនអរគ្នាណាបាទអញ្ចឹងបងប្អូនអរគ្នាយើងនេះមកនៅពេលណាដែលយើងបានយកនឹងហើយណាយើងចុចជាបន្តបន្តមកបងប្អូនបាទបាទអញ្ចឹងបន្តទៀតគឺកន្លែង current city បងប្អូនបាទនេះយើងដាក់មក city យើងដាក់អីគេភ្នំពេញមកបើយើងនៅណាកំពង់ចាមយើងដាក់កំពង់ចាមកពតយើងដាក់កពតកំពង់ឆ្នាំងយើងដាក់កំពង់ឆ្នាំងបាត់ដំបងដាក់បាត់ដំបងមកបងប្អូនណាឥឡូវខ្ញុំឧទាហរណ៍ជាគំរូយើងភ្នំពេញបងប្អូនសេភ្នំពេញចឹងមកបាទ PH ចឹងមកគឺលោតហើយអញ្ចឹងបងប្អូនយកទៅភ្នំពេញបើសិនណាសេ PH អត់លោតបងប្អូនសេតមក PH N O M មកបាទ P E N H ចឹងមកបាទចេញភ្នំពេញមកអញ្ចឹងយើងយកភ្នំពេញបងប្អូនចុច save បាទបន្ទាប់មក add home town បងប្អូនបាទអញ្ចឹងបងប្អូនអរគ្នា add home town របស់យើងណាបាទយើងនៅណាអីនៅណាបងប្អូនបាទបើភ្នំពេញយើងដាក់ភ្នំពេញទៀតមកបងប្អូនបាទហ្នឹងហើយកពតយើងដាក់កពតទៀតមកបាទហ្នឹងហើយមានអីវ៉ាក់ទេការបំពេញព័ត៌មានណាបាទឃើញទេដាក់យកដាក់យកឃើញអត់បាទបន្ទាប់មកកន្លែងនេះបាទគេដាក់ថា add a relationship set បងប្អូនបាទកន្លែងហ្នឹងចុចលើមកកន្លែងហ្នឹងគេឲ្យយើងជ្រើសរើសបាទយើងរៀបការនៅនៅលីវឬមួយក៏រៀបការហើយអញ្ចឹងណាបាទចុចកន្លែងនេះមកបាទបន្តមកនេះគេគេឲ្យយើងជ្រើសរើសយើងនៅលីវយើងដាក់ single ទៅបើសិនណាយើងរៀបការហើយយើងយក married មកបាទនេះ married រៀបការហើយបើសិនណាយើងនៅលីវណាបាទឥឡូវខ្ញុំឧទាហរណ៍ថានៅលីវយើងដាក់ single បាទ OK single បន្ទាប់មកចុច save បាទចុច save ទៀតរួចរាល់អស់ហើយបងប្អូនបាទប៉ុណ្ណឹងមកចុច save មក OK ឃើញទេបានហើយបាទកន្លែងនេះយើងចង់សរសេរ description yourself របស់យើងយើងសេ hello everyone អីចឹងទៅសួស្តីបងប្អូនអរគ្នាក៏បានដែរបាទយើងចង់សេយើងចុច add មកប៉ុន្តែខ្ញុំមិនសេទេកន្លែងហ្នឹងឬមួយក៏សេសេទៅបាទកុំឲ្យបងប្អូនសង្ស័យ hi ចឹងមកតែប៉ុណ្្នឹងមកបាទបងប្អូនចង់សេតទៀតក៏សេទៅបាទតមកយើងចុច save មកបាទប៉ុណ្្នឹងមក OK អញ្ចឹងយើងពេញប៉ុណ្្នឹងចុះបាទតមកយើងចុច back ថយក្រោយវិញមកបាទអញ្ចឹងយើងបានហើយបាទឃើញទេយើងបានពេញតាមគោលការណ៍ស្តង់ដារឃើញទេបងប្អូនអរគ្នាបាទអញ្ចឹងអញ្ចឹងជំហានបន្តបងប្អូនផុសរូបមកបាទយើងផុសរូប3ស្លឹកមករូបរបស់យើងណាដល់ពេលណាដែលយើងបានរៀបចំឲ្យអស់ហើយបងប្អូនការផុសរូបបងប្អូននេះនេះចុចកន្លែង photo នឹងមកដើម្បីផុសរូបបាទតមកខ្ញុំឧទាហរណ៍រូបនឹងដែរបាទតមកយើងចុច next ហើយយើងកន្លែងនេះយើងអាចនេះបើសិនណាលោតមកអញ្ចេះបងប្អូនអរគ្នាកុំដាក់ friend ណាយើងដាក់ public មកដើម្បីឃើញទូទៅហ្មងបងប្អូនណាបាទយក public តមកយើងចុច done បាទបន្ទាប់មកបងប្អូនអរគ្នាយើងកន្លែងនេះយើងសរសេរមកបាទសេ caption មកសួស្តីយើងសេសួស្តីសេអង់គ្លេសក៏បានខ្មែរក៏បានបាទសួស្តីអញ្ចឹងមកបាទខ្ញុំឧទាហរណ៍ប៉ុណ្ណឹងបងប្អូនចង់សេវែងទៀតសេទៅបាទអញ្ចឹងយើងចុចផុសទៅហ្នឹងការផុសរូបបាទយើងធ្វើរងចាំឲ្យតិចទៅឲ្យដើម្បីឲ្យបាទឲ្យវាដើរពេញ OK អញ្ចឹងបងប្អូនអរគ្នាយើងបានផុសរូបមួយហើយបងប្អូនបាទឃើញទេបាទរូបរបស់យើងណាបាទអញ្ចឹងបងប្អូនអរគ្នាយើងផុសរូប3ស្លឹកទៅបាទ3ស្លឹក4ស្លឹកទៅមុនដំបូងអញ្ចឹងដើម្បីឲ្យ account របស់យើងមានគេឆាប់ស្គាល់ឆាប់ឃើញអញ្ចឹងណាបាទហើយយើង add friend ទៅបាទការ add friend បងប្អូនត្រូវ add friend ប្រហែលអ្នកបងប្អូន search រកទៅមិត្តភ័ក្តិបងប្អូនបងប្អូនបាទ search រកមុនគេ add មុនគេទៅ5នាក់ទៅបាទបន្ទាប់ពីហ្នឹងគេ add មកយើងយើងចាំ confirm គេទៅបាទជាការស្រេចហើយអញ្ចឹង account ដែលបង្កើតអឺលក្ខណៈ standard ឲ្យរឹងមាំប្រើបានយូរអង្វែងអត់ងាយខូចគឺគេបង្កើតបែបហ្នឹងបងប្អូនអរគ្នាណាបាទចង់បងប្អូនអរគ្នាកុំភ្លេចចែកម្លែកវីដេអូនេះជូនទៅដល់បងប្អូនយើងផ្សេងទៀតឲ្យគាត់បានបាទចេះបង្កើត Facebook ឲ្យរឹងមាំចេះបង្កើត Facebook ឲ្យ standard បែបនេះបងប្អូនអរគ្នាណាបាទសូមអរ